សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីផ្ទុះការសរសើរខ្លាំងឈុតប្រពៃណីមួយឈុតនេះសកុននីសាស្អាតខ្លាំងដូចជាទេពធីតាបច្ចុប្បន្នរូបសម្រស់របស់តារាចម្រៀងស្រីដ៏មានប្រជាប្រិយភាពអ្នកនាងសកុននីសាត្រូវបានមហាជនជាច្រើនតែងតែសរសើរមិនដាច់ពីមាត់ខណៈដែលមានវ័យកាន់តែច្រើនយ៉ាងណាក៏មុខមាត់នាងនៅតែស្រស់ស្អាតមិនចាញ់ក្មេងៗទោះបីជារៀបការរួចវ័យកាន់តែច្រើនយ៉ាងណាក្តីក៏ប៉ុន្តែតារាស្រីរូបនេះនៅតែមានហាងឆេងខ្ពស់ក្នុងវិស័យសិល្បៈជាពិសេសបានលេចមុខថតសម្អាងការជាច្រើនមកមានញឹកខ្លាំងមិនធម្មតានោះទេជាក់ស្ដែងកាលពីពេលថ្មីៗនេះនាងបានធ្វើការតែងខ្លួនក្នុងឈុតសម្លៀកបំពាក់បែបប្រពៃណីខ្មែរក្នុងការថតសម្អាងការមួយដោយក្នុងនោះឃើញថានៅពេលដែលនាងតែងខ្លួនក្នុងសម្លៀកបំពាក់បែបនេះពិតជាមើលទៅស្រស់ស្អាតខ្លាំងគួរឲ្យសរសើរមិនត្រឹមតែប៉ុណ្ណោះមើលទៅមុខមាត់របស់នាងនៅតែក្មេងជាងវ័យទន់ភ្លន់ស្រស់ស្អាតគួរឲ្យចាប់អារម្មណ៍ពេលលេងខ្លួនបែបនេះស្របពេលដែលនាងមានស្វាមីនឹងវ័យកាន់តែច្រើនបែបណាក្តីចាក្នុងឈុតសម្លៀកបំពាក់ប៉ុន្មានប៉ុស្នេះយើងឃើញថាសកុននីសាគឺពិតជាស្រស់ស្អាតខ្លាំងហាក់បីដូចជាទេពធីតាអញ្ចឹងចាហើយតេតងនឹងអត្តបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា